ក៏សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកទៀតហើយ Red TV Channel បាទថ្ងៃនេះខ្ញុំមានព័ត៌មានថ្មីទៀតហើយបាទបងប្អូនបាទនេះអសុំវិសាសង្សាររំអុកសុំរៀបការតាមអបសគុណកញ្ញាបាទអង្គធំណាយីខ្លៃបាទបងប្អូនខ្លៃតោះយើងតាមដានបងប្អូនគ្នាអសុំវិសាសង្សាររំអុកសុំរៀបការតាមអបសគុណកញ្ញាបាទចំណងស្នេហ៍ជាង3ឆ្នាំរវាងតារាជំរៀងសំនៀងផ្អែមស៊ូនវិសានិងប្រុសក្មេងសង្ហាលោកប៊ុនថុលប៊ុនថមហៅថមមីនៅទីបំផុតវិសាត្រូវប្រុសស្នែលឹកជង្គង់សុំរៀបការកណ្ដាលវងមនុស្សជាច្រើនដែលធ្វើឲ្យតារាចម្រៀងផលិតកម្មហងមីរំភើបរហូតចង់រលីងរលូនទឹកភ្នែកទៀតផងថមមីដែលចាប់កាន់ដៃឆ្វេងស៊ូនវិសាជាប់នោះបានប្រកាសថាបងជាមនុស្សសាមញ្ញម្នាក់មិនមានទ្រព្យសម្បត្តិអីទេដូចគេទេតែបងមានចិត្តស្មោះចំពោះអូនបើចង់រៀបការជាមួយបងចង់រៀបការជាមួយអូនតើអូនព្រមរៀបការជាមួយបងទេស៊ូនវិសារំភើបខ្លាំងណាស់ព្រោះត្រូវប្រស្នែបង្ហាញភក្តីស្នេហ៍បែបនេះហើយតាមព័ត៌មានថាការរំអុកចង់ចូលរោងការយ៉ាងតក់ក្រហល់របស់លោកថមមីនៅពេលនេះគឺដោយសារលោកចង់រៀបការនៅឆ្នាំនេះឲ្យដូចអបសុគន្ធកញ្ញាតែព្រោះតែថមមីបានដឹងថាវិសាមានប្រុសតាមស្រឡាញ់ច្រើនណាស់ឯនេះហើយទើបលោកមិនចង់ឲ្យវិសាធ្លាក់ក្នុងដៃប្រុសស្នាប្រុសផ្សេងទើបត្រូវតែសម្រេចចិត្តបង្ខំម្ចាស់ស្នាចូលរោងការឲ្យខានតែបានកាន់តែឆាប់កាន់តែល្អថមមីធ្លាប់ប្រាប់អ្នកយកព័ត៌មានយើងនៅទូទួលប៉ុស្តិ៍លេខ5ថាខ្ញុំនឹងវិសាស្រឡាញ់គ្នាជាច្រើនឆ្នាំតែពួកយើងមិនដែលបានភ្ជាប់ពាក្យឬកំណត់ពេលវេលាជាក់លាក់រៀបការទេដោយសារតែចាស់ទុំទាំងសងខាងបានដឹងឮអស់ទៅហើយខ្ញុំស្រឡាញ់វិសាដោយសារគាត់មានចំណុចល្អគ្រប់បែបយ៉ាងទាំងអស់តែនារីដទៃទៀតមិនអាចមានដូចគាត់ស៊ូនវិសាធ្លាប់បានភ្ជាប់ពាក្យជាមួយតារាចម្រៀងមីសាលីដែលបានចែកផ្លូវគ្នាកាលពីឆ្នាំ2010អំឡុងពេលដែលស៊ូនវិសាចូលផលិតកម្មហងមាសពេលនេះអតីតគូដណ្ដឹងវិសាលោកសាលីបានរៀបការចោលតារាចម្រៀងផលិតកម្មហងមាសនេះទៅហើយនៅតែវិសាលនៅរារែកមិនទាន់សម្រេចចិត្តធ្វើជាកូនក្រមុំរបស់លោកថមមីដោយសារនាងខ្លាចរៀបការជាចំផទៅមានប្តីហើយធ្វើឲ្យអាជីពចម្រៀងរបស់នាងមានការប្រែប្រួលអសូនវិសាប្រាប់អ្នកយកព័ត៌មានយើងទូទាត់អាស៊ីអាគ្នេហាបើរៀបការរឿងប៉ះពាល់អាជីពវិញប្រកបជាប៉ះកិច្ចមិនផុតទេទាំងខ្ញុំនិងលោកថមមីព្រោះពួកយើងសុទ្ធតែជាអ្នកសិល្បៈដូចគ្នាមិនមែនខ្ញុំរារែកចិត្តរឿងរៀបការនឹងដោយសារតែខ្ញុំមានជំរឹះផ្សេងពីថមមីទេតែមកពីខ្ញុំគិតថាឥឡូវនឹងឱកាសយើងត្រូវរកលុយគឺតែពីរឿងរកលុយសិនទៅដើម្បីឲ្យមានជីវភាពសមរម្យជាងមុនសិនទើបរៀបការតាមក្រោយក៏មិនយឺតពេលដែរខ្ញុំមិនបានភ្ជាប់ពាក្យអីទេគឺបើចាំរៀបការគឺ
รีบกาแต่มันออกอสูนวิสาหาจมน้อยปีเซระบอกลูกทอมมี่ได้มีเชื้อเรื่องยกปรกเมนี่ชาวปรกเซมเซนตีดได้ตามสลายเลียงได้ดาวิซาทอมมี่ดังจัดเลียงครูปยางแต่ออกให้ในให้เอาไว้ได้มีช่องคือคือทอมมี่แต่งแต่สมรบลวนตามเชนเลยหลายปาบโอ้นี่กัญญาสุนวิซาปาเลียงสะอาดให้สกูดดังกอดในหายสองสาก่อนในสะอาดเหมือนแตนบาซ้อมเตรียมเหมือนแตนบารุมเพิ่มชัดละปีได้สองสาระบอกว่าสมกอดริบกาบาในจมหนาวดาราจมวิ่งห้องมีต่างอ้อบาเอลุงเพิ่มจัดจมูกบอดแมตเตนบาให้ออคุณชราสำหรับการตามดานทุสนาปีบรมีนเรดทีวีชาแนลบาเนี่ยมันตัวนับสับสคริปต์ส่งช่วยสับสคริปต์เนี่ยไลค์บาก็ส่งช่วยไลค์ลงได้ไอก็ส่งช่วยคอมเมนต์พอบ่าไอ้ส่งมาบอกกูต้องออกได้ชุบแต่สำนักละอ้อกรุบกรมครูซาแต่งอ้อบ่าบอมเบียนโคชโกงแล้วเปลี่ยนไปยังไงส่งมาบอกกูอัดอ้อนเอาไปตัวอ้อยกูพองบ่ารูปกูมาเมนเช่นเนี่ยอ่านปวารมีนตีบ่าออกคนฉลาดจุดเรียนวิดีโอคราวบ่าออกคนฉลาด